ជាបាលជំងឺផ្សិតជាហើយតើធ្វើម៉េចដើម្បីកុំឲ្យបញ្ហាផ្សិតនេះកើតឡើងមកវិញបងប្អូនបញ្ហាផ្សិតកើតឡើងចំពោះស្ត្រីនៅពេលដែលចាប់ផ្ដើមមានជំងឺផ្សិតគឺអាចនឹងក្នុងមួយជីវិតរបស់គាត់កើតចាប់ពី2ដងទៅ3ដង4ដងឬក៏5ដងក៏មានដែរបណ្ដៃថាអ្នកដែលកើតមានជំងឺផ្សិតធ្វើការព្យាបាលបានត្រឹមត្រូវឬក៏ថែទាំសុខភាពមិនបានល្អគឺបញ្ហានេះនឹងកើតឡើងម្ដងហើយម្ដងទៀតតែតែលឺបងប្អូនរអ៊ូថាជំងឺផ្សិតព្យាបាលអត់ជាទេព្យាបាលជាហើយវានឹងកើតឡើងមកវិញរយៈពេល2ថ្ងៃ3ថ្ងៃឬក៏មួយសប្ដាហ៍ក្រោយការព្យាបាលអញ្ចឹងតើយើងគួរធ្វើបែបណាបើសិនជាចង់ធ្វើការព្យាបាលបញ្ហាផ្សិតជាហើយកុំឲ្យមានការរើឡើងមកវិញខ្ញុំចែករំលែកជាមួយនឹងតិចខ្លះជូនដល់បងប្អូនទាំងអស់គ្នាការដោះស្រាយបញ្ហាផ្សិតទ្វារមាសគឺយើងត្រូវការប្រើពេលវេលាផ្សិតមានដំណាក់កាលរបស់វាបងប្អូនមានដំណាក់កាលទី1ទី2ទី3បើសិនជាកម្រិតទី3ឬក៏កម្រិតឆ្លងកើតទៅជាប្រភេទកង់នេះដែរបណ្ដៃថាកម្រិតនេះវាខ្លាំងការធ្លាក់សក់របស់យើងវាក្តាំងជាប់នៅខាងក្នុងចិញ្ចើមទ្វារមាសការព្យាបាលបញ្ហាផ្សិតគឺត្រូវការប្រើពេលវេលាយូរបន្តិចចន្លោះពី3ខែទៅ6ខែទៅតាមអក្សរអ្នកជំងឺជាក់ស្ដែងនឹងធ្វើការតាមដានសុខភាពគាត់ជាក់ស្ដែងហើយការព្យាបាលបញ្ហាផ្សិតវិធីណាក៏ដោយទាមទារបងប្អូនធ្វើការព្យាបាលវាឲ្យជាដាច់ចាំយើងផ្អាកនៅក្នុងការធ្វើការព្យាបាលនេះណាឧទាហរណ៍បងប្អូនញ៉ាំថ្នាំអីមួយដើម្បីបំបត្តិមេរោគផ្សិតធ្វើមិនព្យាបាលឲ្យគ្រប់ដូសឲ្យគ្រប់ចំនួនឲ្យជាទៅលើបញ្ហានេះចាំបងប្អូនឈប់កុំឲ្យគ្រាន់តែធូរស្រាលមួយរយៈពេលខ្លីឬក៏អន់រមាស់ហើយអន់ធ្លាក់សហើយបងប្អូនឈប់ទាំងដែលអត់ទាន់ជាដាច់ 100% បញ្ហានឹងនឹងអាសាកើតឡើងមកវិញហើយនឹងកើតឡើងមកវិញលឿនខ្លាំងមែនទែនមួយវិញទៀតនៅពេលដែលយើងធ្វើការព្យាបាលជាហើយកុំឲ្យធ្វើប្រហែលក្នុងការថែទាំសុខភាពទៅលើការញ៉ាំចំណីអាហារកុំឲ្យញ៉ាំម្ហូបអាប់ឬក៏ប្រភេទម្ហូបម៉ាំផ្អកច្រើនញឹកញាប់ពេកឬក៏បុកក្រហមច្រើនពេកឬក៏ហិលខ្លាំងពេកអានោះបងប្អូនជៀសវាងបានគឺកាន់តែល្អបើមិនជាបងប្អូនជាបញ្ហាផ្សិតហើយបងប្អូនទៅញ៉ាំប្រភេទអាហារអស់នឹងច្រើនគ្រឿងសមុទ្រគ្រឿងអីហ្នឹងគឺវាងាយក្នុងការបង្កបាក់តេរីបង្កមេរោគផ្សិតឡើងមកវិញបងប្អូនអាចនឹងធ្វើទុករងាស់ឬក៏ធ្វើទុកទៅលើបញ្ហាផ្សិតឡើងមកវិញដូចគ្នាហើយរឿងមួយទៀតបងប្អូនដែលគេអត់គ្រប់គ្រាន់គិតច្រើនញ៉ាំទឹកបានតិចក៏ជាកត្តាដែលធ្វើឲ្យយើងមានបញ្ហាផ្សិតកើតឡើងមកវិញដូចគ្នាអញ្ចឹងយើងត្រូវតែញ៉ាំអាប្រភេទអស់នឹងឲ្យបានគ្រប់គ្រាន់គេញ៉ាំបានគ្រប់គ្រាន់ដែរជ្រើសរើសប្រភេទវីតាមីនអាហារបងប្អូនអីជំនួយសុខភាពឲ្យបានល្អហើយរឿងសំខាន់ទី3គឺការអនាម័យកំឡុងពេលគេងនៅមួយដៃគូបងប្អូនក្រោយគេងនៅមួយដៃគូត្រូវតែប្រញាប់ទៅនោមចេញប្រញាប់ទៅលាងសម្អាតឲ្យបានត្រឹមត្រូវឲ្យបានច្បាស់លាស់កុំឲ្យបងប្អូនធ្វើប្រហែលក្នុងការទុកអាបញ្ហានឹងចោលឬក៏ក្រោយគេងនៅមួយដៃគូហើយនឹងមានការលាងសម្អាតវានឹងធ្វើឲ្យបងប្អូនមានការបង្ករោគឬក៏កើតនៅប្រភេទបញ្ហាផ្សិតនឹងដូចគ្នាហើយសម្រាប់ចំណុចមួយទៀតនោះគឺតើតងជាមួយនឹងការញ៉ាំថ្នាំផ្សះច្រើនពេកក៏ធ្វើយើងមានបញ្ហាមេរោគផ្សិតច្រើនដូចគ្នាដែរហើយខ្ញុំលើកទឹកចិត្តបងប្អូនជ្រើសរើសប្រភេទអាហារជំនួយបន្ថែមទៅលើសុខភាពទ្វារមាសសុខភាពរាងកាយរបស់យើងផងណាហើយបើសិនជាមានចម្ងល់មានបញ្ហាបងប្អូនចង់សាកសួរបន្ថែមសូមឆាតឬក៏ខមមិននៅក្រោមវីដេអូនេះនាងខ្ញុំនឹងផ្ដល់ជាដំណោះស្រាយជូនបងប្អូន